ចុំតើណាពីរនាក់ត្រូវឡានអូយថ្ងៃនេះកធុនអត់មានជីអីទៅអ្ហាអត់គូចឹងដល់ឡានអូនេះជប់ឡានរបស់នេះវ៉ាវរើមួយមួយរើមួយមួយវ៉ាវឡានត្រាក់ទ័រអូខេឡានសេរីចាស់ឡានសេរីចាស់ទៀតចុំយកឲ្យប៉ែបានតាមមកទីថ្ងៃនេះក្តៅពេកតែក្តៅពេកអូនេះពីរទៀតពីរទៀតពីរទៀតមួយម្នាក់មួយម្នាក់មួយម្នាក់អីទុំរុយទុំរុយអេសការឈូសមែនមែនស្អីគេគេហៅអីមែននេះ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 មួយទៀតមួយទៀតចុំឡានដឹកដីឡានដឹកដីក្រោយទៀតណាណាអូនេះចុំយកនៅក្រោយទៀតភ្លេចមើលអូវ៉ាឡានដឹកដីធំហ៎អេសកាវទ័រឡានមួយអេសកាវទ័រសងខ្ញុំបានឡានមកកធុននោះតោះរឹកឯពីរខ្ញុំអោចុំទុកធួនណាខ្ញុំបានឡានមកមិនចេះតិចបាត់ណោះខប់សេរីតែម្ដងម៉ែអូជុំទៀតមួយនេះអូខ្ញុំអានេះមានថងមានថងជុំជុំជុំមើលមកបរហាញស្ិនស្អីខ្លះឡានអូអត់ដឹងទេអត់ដឹងឡានអីចុះនេះឡានអីគឺជុំម្នាក់ពីរចៃខ្ញុំម្នាក់ពីរអូនម៉េចមកអង្គុយទៅនេះជុំយកមក unboxing ហ្មងណាតោះយ៉ាងណាមុនWadidaw, lihat teman-teman. Di sini ada mobil. Nek kerau ya? Neng, bawa kerai mau. Wow, lihat teman-teman. Di sini ada mobil longquiser. Cuma ini bang suya kaya rat. Mau teh tang aja nanti kuih seru mah. Atman ho. Mau on main dong. Wadidaw, lihat teman-teman. Di sini ada mobil.ចុំលេខខំយ៉ាងហ្មងលីហ្វ្លូដឺចេញមកចុំយ៉ាហូតយឺឌឺចេញបោចុំម៉ៃអើយចុំយ៉ាចុំយ៉ាហើយអស់សិនវ៉ាវពណ៌ក្រហមពូនរបស់គ្នាបងហាយបងប្អូនវ៉ាឌីដោតោះយ៉ាងណាមួយទៀតវ៉ាវលីតតមន់ឌីស៊ីនីអាដាម៉ូប៊ីលហេមអូមែនហេមនេះម៉ូប៊ីលត្រាក់នេះតូយ៉ូតាត្រាក់អូតោះអូនម៉ៃម្ដងវ៉ាឌីដោមើលបរហាញសិនបរហាញបងប្អូនសិននេះអានេះរោវ៉ានេះលោយមកនេះបាទ monster តោះវ៉ាឌីដោលីហាតាមតាមឌីស៊ីនីអាដាម៉ូប៊ីល monster ចុំយ៉ាវកប់សេរីតែម្ដងមកអូអែមស្រែមដល់កប់សេរីតែម្ដងចុំមិនតោះយកទៅទុកយកទៅទុកចុំយ៉ាអានពីរតោះស្ទះមកអានពីរហ៎អាចុំងនេះហេងប្រៅយ៉ាងនេះអូរួចអស់អូយបាទជម្រាបលាមកនេះបាយបាយ